ស្ដីបងប្អូនចាវល់ជួបគ្នានៅវីដេអូសັດប្រៀបមន់ទៀតហើយបងប្អូនណាចាវីដេអូលើកនេះគឺអត់មានអីខុសពីរដងទេគឺថតពីសកម្មភាពនៃប្រៀបមន់ដែលវាកំពុងតែក្រាបញាស់ពងអញ្ចឹងណាបងប្អូនចាដូចខ្ញុំនិយាយប្រាប់ពីវីដេអូមុនអញ្ចឹងគឺសัตว์មន់សត្វព្រាបមន់នេះគឺវាភ្ញាស់ពងគឺឆ្លាស់គ្នាក្រាបម្នាក់ម្ដងអញ្ចឹងណាបងប្អូនចាមុនហ្នឹងគឺអាមីមេនេះវាចូលក្រាបប៉ុន្តែឥឡូវវាឆ្លាស់គ្នាចាប់ផ្ដើមឈ្មោះនេះវាចូលក្រាបវិញអញ្ចឹងណាបងប្អូនចាអញ្ចឹងហើយវាខុសប្លែកពីសត្វមន់ចាសត្វទីអីចឹងវាអត់ដូចគ្នាទេវាតែងតែឆ្លាស់គ្នាក្រាបពងអញ្ចឹងណាបងប្អូនចាបងប្អូនឃើញស្រាប់ហើយទេបងប្អូនណាចាគឺឆ្លាស់គ្នាម្ដងម្នាក់អញ្ចឹងបងប្អូនចាប្រហែលជាបន្តិចទៀតចាំមើលអាឈ្មោះចេញមីមេចូលម្ដងហើយបងប្អូនណាចាហើយបើនិយាយពីចំណៃវិញគឺស៊ីច្រើនដូចតរដងចឹងបងប្អូនចាគឺមួយថ្ងៃដាក់3ពេលចឹងណាចាថ្ងៃនេះខ្ញុំអត់បានលើកទ្រង់ព្រៀបមន់នេះទៅដាក់នៅខាងក្រៅទេព្រោះអាកាសធាតុនៅខេត្តបាត់ដំបងនេះគឺវាអត់អំណោយផលទេគឺវាភ្លៀងចឹងណាបងប្អូនចឹងហើយក៏ខ្ញុំក៏អត់បានលើកវាចេញពីចក្រានទេគឺដាក់ក្នុងចក្រានចាបើសិនជាខ្ញុំលើកទៅដាក់នៅក្រៅទៅខ្លាចភ្លៀងមកចឹងទៅសាច់ត្រូវព្រៀបឬក៏ត្រូវពងចឹងអាចបណ្ដាលឲ្យពងព្រៀបមន់ហ្នឹងវាស្អុយវាអីចឹងអត់ញាត់អីចឹងណាបងប្អូនចាចឹងហើយគឺខ្ញុំដាក់ក្នុងចក្រាននេះរហូតចឹងបងប្អូនចាបាននិយាយពីគុណមន់4នោះគឺវានៅក្នុងទ្រុងធំមួយលោកបងប្អូនចាចាំតិចទៀតចាំខ្ញុំថតវីដេអូសัตว์កូនព្រាបមន់ចាចំនួន4ក្បាលនៅក្នុងទ្រុងហ្នឹងថតជួយបង្ហាញបងប្អូនទស្សនាបន្ថែមទៀតចឹងណាបងប្អូនចាចឹងវីដេអូដែលខ្ញុំថតបង្ហាញពីសកម្មភាពនៃព្រាបមន់កំពុងតែក្រាបពងនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនណាបើសិនជាបងប្អូនស្រឡាញ់វីដេអូដែលខ្ញុំថតបង្ហាញពីសកម្មភាពឬក៏ពីវីដេអូនៃសត្វព្រាបមន់ទៀតសូមបងប្អូនជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំចេញវីដេអូថ្មីប្លែកៗចាជូនបងប្អូនទស្សនាបន្ថែមទៀតចឹងណាបងប្អូនចាអរគុណសូមជម្រាបលា